គួយ អូលើកដៃថ្វាយព្រះកូន កូនមានការអីហ៎ ខ្ញុំតឹងទិញផ្កា អូចង់ទិញផ្កា OK អូផ្កាអីច្រើនណាស់កូនខ្លួនឯងត្រូវការផ្កាអីផ្កាជូនសង្សារឬក៏ជូនម៉ាក់ប៉ា ជួយដល់មនុស្សជាទីស្រឡាញ់ អូខុសទៀត OK មើលមើលរៀងចងេងចងាងតិចកូន កុំបកកែបកាន់អីអានេះមិនដែរអូអានេះឲ្យអីគេអឺព្រះនាងម្ចាស់ អូ កូនឯងមានព្រះនាងម្ចាស់នៅ មានហើយមានហើយអូអានេះមើលកូនឯងស្រឡាញ់ណាឥឡូវស្រឡាញ់បែបណាមើលទៅនៅផ្កាអ៊ីអិនច្រើនណាស់អាបែបធម្មតាក៏មានបែបព្រះនាងម្ចាស់ក៏មាននេះបែបប្រុសស្អាត ឥឡូវយើងរដូវកាល Christmas អូ ទិញអ្វីដែលមានកគ្រាប់ អូចង់ទិញរបៀបរដូវកាលគ្រីស្មាស់អូគ្រីស្មាស់គេត្រូវការកគ្រាប់ចឹងណាកូនតោះចឹងមកអឺចុះសូកូឡានេះបានអត់កូននំនេះអត់បានទេអូអត់បានទៀតប្រូ OK អញ្ចឹងអ៊ីអិនក៏បានរៀបចំការសម្រាប់រដូវគ្រីស្មាស់ដែរមើល បាទនេះល្មមមក មកអាវី បាទ តម្លៃ50000មិនដែរ បាទ វិបាទគិតតែ5ដុល្លារសម្រាប់ក្នុងរដូវកាលគ្រីស្មាស់ហើយស្ករគ្រាប់នេះ គឺស្ករគ្រាប់មកពីអូស្ត្រាលីជីកប៉ាហោះប្រូចង់ជីកប៉ាហោះទៀតអត់ អូ ចង់ឆ្លើយលឺលឺតិចមក បាទ មើលយកមួយណាឥឡូវរើសមួយមួយណា នេះវាបេះដូង អូ ណ៎